ិតជាអស្ចារ្យរចនាបថប្រណិតកម្រិតខ្ពស់សតវត្សទី21នៃទីក្រុងរណបថ្មីមាននៅក្នុងទឹកដីបូរីអាទាំងមាសកំរូង The Flora The Flora មានលក់គេហដ្ឋានដ៏ល្អប្រណិតនិងសម្បូរបែប Villa Queen រចនាបថប្រណិតកម្រិតខ្ពស់នៃត្រកូលអភិជន Villa ភ្លុះល្អហួសពីការរំពឹងទុកវិឡាកូនកាត់និង Soft House ដែលអាចធ្វើជាការិយាល័យនិងប្រកបអាជីវកម្មបានអមដោយមជ្ឈមណ្ឌលពាណិជ្ជកម្ម The Plaza ក្លឹបហាត់ប្រាណនិងអាងហែលទឹក The Flora ប្រណិតភាពក្នុងការរស់នៅ។